ឲ្យដល់យកបន្ទើត្រីអង្គងញ៉ាំជាមួយកាពិអង្គយល់ថាត្រីឡាប់យ៉ាយើងហ្នឹងគឺល្អ5បងប្អូនអើយបើណាត្រីឡាប់យ៉ាក៏ហមនឹងល្អខ្លាំងហ្មងហ៎ធំៗសាច់លើកមួយទៀតមើលមើលលើកមួយទៀតបងប្អូនមើលដែរមាន5ឥឡូវយើងលៀងជាមួយអំបិលឲ្យអស់អំបិលសិនមកអូនទៅលៀងខាងមកយើងញាត់គល់ល្ក្រៃខ្ទឹមក្រហមខ្ទឹមសម្ទេសអីចូលក្នុងពោះត្រីសិនណាដាក់មកម្ទេសអើដាក់ច្រើនបងខ្ទឹមញយចូលមកហើយយកបុកឲ្យម៉ត់សិនណាហើយខ្ទឹមមកយើងបានម៉ត់ហើយខ្ញុំដាក់មកកាពិមួយកែវបងប្អូនដាក់យើងពីយើងច្រើនតិចបានឆ្ងាញ់ណាដាក់ចូលមកហើយយើងបុកទៀតអូនទឹកក្រូចឆ្មាទឹកក្រូចឆ្មាតោះមកទៀតជាងប្រើស្ករក្រហមយើងដាក់ស្ករក្រហមចូលមកដំណោយកទឹកត្រីបងតិចមកកាពិបុកមកយើងបានរួចរាល់យើងចាក់ដាក់ចានសិនមកបន្តមកមកបងអូនត្រពុកញោត្រីអំពងជាមួយកាពិបុកយើងបានរីករាល់ហើយចាប់ដើមញ៉ាំយថាតលោខ្លាំងមែនតើបងប្អូននេះជួយយកត្រីសិនបងប្អូនណាមួយណាតលោលើកបង្ហាញពីសិនខ្ញុំកាច់ចឹងណាបងប្អូនមួយណាអូអងស្រួយណាបងប្អូនចែកតលោខ្លាំងណាស់អូបងប្អូនទឹកកាពិបុកសុំភ្លក់ត្រីសិនណាស់ដាក់ចឹងមកតលោខ្លាំងណាស់ឈ្ងុយញ៉ាំដាក់ព្រៀងមួយមកណាចាក់ដាក់ព្រៀងមួយអូជិតដល់ឆ្ងាញ់ខាងណាក់ទេអូ
sa thấy cái này ngay những cái ôn ba tay mong ông này đã mặc sốp nhắm cái ba tay sân ngồi chuột bịch mắng trái nhằm thành thành ao lý nước không cần nó khăng một câu thắt ngay khăng mình tên mình tìm phong chỉ một bị bọc dương ngay khăng nè ôi bông bông trem phong cho mọi cái bị bọc dương cứ chăng khăng mình tên mà quá bye bye, bye.